Bà số đấy thằng ngọc ní là ngày đời xa rồi đời cá ní chi bê bọn ôm tốt chẳng nhằm xóm chanh video mũi tiết tôn nâng bọn ôm tốt mũi tiền bà chẳng ní cái chi xâm nú đài su hay nâng chlai pi pravat rồi có át tần này bị thị bọn ôm tốt bà cầm oi dương chỉ chuồn chiết khmái hay ưu tà ho thà nẹ mò pi bà tê kra để có trong đăng pi và bà thô bà bay này bỏ dưỡng cốt su thà ấy tới bọn ôm tốt hay miễn át tần này mấy bà dặn dương cho lại ớt chanh đó bà chẳng video này nhóm miền chia phía sau ông lên nên phía sau khmai bà ok chẳng dương miền sầm nú hay nâng chùm lái bà xâm rạp tầng ọc nia đại cầm pung ta miền cầm rạch chạp đám chẳng đôi chia riêng bị bà bằng tích bằng tái tầng ọc nia có ai vô chia phía sau khmai đại bằng tái xâm rạp nè đại miền cầm rạch elementary hay pre-intermediate hay video nâng nâng miềnประโยชน์ tràn สำหรับអ្នកទាំងអស់គ្នាបាទអូខេអញ្ចឹងសំណួរទី1 what is the water festival បាទ what's the water festival អញ្ចឹង water festival គឺពិធីបុណ្យអុំទូកណាបាទអញ្ចឹងអ្វីទៅជាពិធីបុណ្យអុំទូកបាទហ្នឹងហើយគេសួរថាអ្វីទៅជាបុណ្យអុំទូកហ្នឹងហើយហើយនេះគឺជាចម្លើយដែលយើងអាចឆ្លើយទៅកាន់គេណាបាទchẳng tỏ an mà đòn mùi ngọc ní. The water festival is a traditional Cambodian celebration that marks the end of the rainy season and the reversal of the flow of the Tonle Sap River. Okay, dân tâm đòn tiếng. The water festival is traditional Cambodian celebration that marks the end of the rainy season and the reversal of the flow of the Tonle Sap River. Okay. Chẳng dân prai tầng ọc này bà. Đang ở bị thị bọn ổng tốt cứ chi bị thị bọnប្របីនៃរបស់ខ្មែរមួយដែលបង្ហាញពីការបញ្ចប់រដូវវស្សានិងការហូរបញ្ច្រាសនៃទឹកទន្លេសាបបាទចឹងtraditional បាទប្របីនៃអូខេCambodian ប្រជាជនកម្ពុជាឬក៏ជនជាតិកម្ពុជាអូខេ celebration ពិធីបុណ្យឬក៏ការប្រារព្ធបាទmarks កន្លែងនេះគឺប្រែថាបង្ហាញពីបាទ the end of rainy season បានន័យថាការបញ្ចប់នៃរដូវវស្សា reversal នឹងបញ្ច្រាសណាបាទ reversal of the flow of the Tonle Sap River flow នឹងហូរទឹកហូរអញ្ចឹងមិនន័យថាទឹកហូរបញ្ច្រាសនៃទឹកទន្លេសាបអញ្ចឹងអ្នកនរគ្នាដឹងហើយណាថារដូវវស្សាទឹកហូរពីទន្លេមេគង្គទៅទន្លេសាបហើយដល់ពេលរដូវចប់រដូវវស្សាមិនត្រូវទឹកហូរពីទន្លេសាបទៅវិញបាទអញ្ចឹងនេះហើយគឺជាការហូរបញ្ច្រាសនៃទឹកទន្លេសាបអញ្ចឹងវាបង្ហាញថាដល់ចុងរដូវវស្សាហើយជិតចូលដល់រដូវប្រាំងហើយបាទអញ្ចឹងអត្ថន័យនៃបទអំទូគឺអញ្ចឹងឯងគឺចង់បង្ហាញថាឥឡូវនេះជាចុងរដូវវស្សាហើយជិតចូលរដូវប្រាំងហើយបាទហ្នឹងហើយតើយើងអានម្ដងទៀត The water festival is a traditional Cambodian celebration that marks the end of the rainy season and the reversal of the flow of the Tonle Sap River Tonle Sap River អូខេពិធីបុណ្យអុំទូកជាពិធីបុណ្យប្រពៃណីរបស់ខ្មែរដែលបង្ហាញពីការបញ្ចប់រដូវវស្សានិងការហូរបញ្ច្រាសនៃទឹកទន្លេសាបបាទហើយគេអាចនឹងសួរសំណួរមួយទៀតអូខេ When does the water festival usually take place បាទ When does the water festival usually take place នឹងកើតឡើងបាទឬក៏ប្រារព្ធឡើងអូខេ when នឹងនៅពេលណាអញ្ចឹងបងប្អូនប្រែចាញ់ណាថាតើបុណ្យអុំទូកតែងតែប្រព្រឹត្តទៅនៅពេលណាបាទ take place កើតឡើងឬក៏ប្រព្រឹត្តឡើងប្រព្រឹត្តទៅណាអូខេ take place Okay, the water festival, the festival normally happens in November with the dates different
based on the lunar calendar. Okay. The festival normally happens in November with the dates different based on the lunar calendar. បាទ ចឹង festival ពិធីបុណ្យ បាទ normally ជាធម្មតា ជាទូទៅ happen កើតឡើងនៅក្នុងខែវិច្ឆិកាជាមួយនឹង date នឹងកាលបរិច្ឆេទ different នឹងខុសៗគ្នា okay based on នឹងអាស្រ័យទៅលើ lunar calendar ប្រតិទិនចន្ទគតិ lunar នៃព្រះច័ន្ទ បាទ lunar calendar ប្រតិទិនចន្ទគតិចឹងយើងប្រែថាពិធីបុណ្យនេះជាធម្មតាកើតឡើងនៅក្នុងខែវិច្ឆិកាជាមួយនឹងកាលបរិច្ឆេទខុសៗគ្នាដោយផ្អែកលើប្រតិទិនតាមចន្ទគតិបាទចឹងជួនកាលដូចឆ្នាំនេះអញ្ចឹង2023គឺថ្ងៃប៉ះថ្ងៃទី26 27 28បាទហ្នឹងហើយចឹងឆ្នាំខ្លះក៏ប៉ះថ្ងៃទី20អញ្ចឹងទៅឆ្នាំខ្លះក៏ប៉ះថ្ងៃទី17 18ហ្នឹងវាអាស្រ័យទៅលើប្រតិទិនចន្ទគតិបាទដែលយើងសាមញ្ញយើងហៅថាខែខ្មែរអូខេបាទសំណួរបន្ទាប់ Why is the water festival important in Cambodia បាទ Why is the water festival important in Cambodia ទាំងអស់គ្នាដែលរៀននៅ high school សំណួរនេះក៏អាចចាញ់ដែរប្រឡងសំណេរភាសាអង់គ្លេសនៅវគ្គផ្ដាច់ព្រាត់បាទឬក៏តាមប្រឡងឆមាសអញ្ចឹងវាអាចមានប្រយោជន៍ដល់ទាំងអស់គ្នាដែរហ្នឹងហើយអានេះជាចំណេះដឹងទូទៅដែរអូខេចម្លើយអាចជាsorry យើងបកប្រែសិនតើហេតុអ្វីបានជាពិធីបុណ្យអុំទូកមានសារៈសំខាន់នៅប្រទេសកម្ពុជាបាទអញ្ចឹងយើងនិយាយពីសារៈសំខាន់របស់វា It's a special time when Cambodians celebrate their farming history a lot of water they have and how the Tonle Sap River helps many Cambodian families បាទ It's a special time បាទវាគឺជាពេលវេលាដ៏ពិសេសបាទ when Cambodians celebrate their farming history when នឹងដែលបាទដែលប្រជាជនកម្ពុជាប្រារព្ធឡើងនៅប្រវត្តិនៃការធ្វើកសិកម្មបាទ farming បាទកសិកម្មការដាំដុះហ្នឹងឯងប្រវត្តិនៃការធ្វើកសិកម្ម a lot of water they have ពួកគេមានទឹកជាច្រើនហ្នឹងហើយបានថានៅជនជាតិខ្មែរយើងនេះមានប្រភពទឹកច្រើនណាស់ជាពិសេសទឹកសាបបាទ and how the Tonle Sap River help many Cambodian families ហ្នឹងហើយរបៀបដែលបឹងទន្លេសាបហ្នឹងជួយប្រជាជនកម្ពុជាជាច្រើនបាទជួយគ្រួសារកម្ពុជាជាច្រើនអញ្ចឹងយើងប្រែសរុបឲ្យងាយស្រួលយល់យើងប្រែថាវាជាពេលវេលាដ៏ពិសេសមួយដែលប្រជាជនកម្ពុជាប្រារព្ធប្រវត្តិនៃការធ្វើស្រែចម្ការរបស់ពួកគេមានទឹកជាច្រើននិងរបៀបដែលទន្លេសាបជួយគ្រួសារខ្មែរជាច្រើនបាទអញ្ចឹងបានន័យថាទន្លេសាបមួយហ្នឹងគឺចិញ្ចឹមប្រជាជនខ្មែរអស់មួយប្រទេសបាទតាមរយៈការផ្ដល់ទឹកធ្វើកសិកម្មតាមរយៈការផ្ដល់ចំណីអាហារត្រីសាច់ជាដើមហ្នឹងហើយបាទអាចមានសំណួរបន្ទាប់ដែរដែលគេអាចសួរយើង What are the main activities during the water festival What are the main activities during the water festival បាទយើងប្រែថាតើមានសកម្មភាពសំខាន់អ្វីខ្លះនៅក្នុងឱកាសបុណ្យអុំទូកបាទ main activity សកម្មភាពសំខាន់បាទ The festival has boat races shows with traditional music and dancing and colorful fireworks people have lots of fun and enjoy their culture during this time ចឹងយើងប្រែមកថាពិធីបុណ្យនេះមានការប្រណាំងទូកការសម្ដែងជាមួយនឹងតន្ត្រីប្រពៃណីនិងការរាំកម្សាន្តរួមទាំងការបាញ់កាំជ្រួចចម្រុះពណ៌បាទប្រជាជនមានភាពសប្បាយរីករាយជាមួយនឹងវប្បធម៌របស់ពួកគេក្នុងអំឡុងពេលនេះបាទក្នុងពិធីបុណ្យនេះ
នឹងឯនេះគឺជាសកម្មភាពដែលអាចនឹងធ្វើនៅក្នុងដែលតែងតែប្រពឡើងនៅក្នុងពិធីបុណ្យអុំទូកអូខេទាំងអស់គ្នាសម្រាប់វីដេអូនឹងមានតែប៉ុណ្ណឹងពីដើមដល់ចប់មកយើងមាន3សំណួរ4សំណួរសំខាន់ដែលជាសំណួរធំបាទអញ្ចឹងសង្ឃឹមថាទាំងអស់គ្នានឹងបានរៀនទាំងភាសាអង់គ្លេសរៀនទាំងចំណេះដឹងទូទៅនៅក្នុងវីដេអូនេះអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយ